ស្អប់បងណាស់ទៅ តែស្អប់ខ្លាំងណាស់ថត់ចេញណា អូយ អូបងចាំបាច់ហើយណាអូខ្ញុំគ្មានចេតនានោះទេ អូយ អូស្អប់ខ្ញុំទៅ ចូលមកស្អប់មិនក៏មិនទុកឲ្យស្លាប់ទៅកណ្ដាលព្រៃតែម្ដងទៅ ម៉ែ គេชอบវីដេអូតា ហ្នឹងអូយ OK ចង់សួរឯងចេះហេតុអីក៏ឯងបកកែសម្ដែងមិនហើយតាក់ចិត្តតាក់អាតាក់បងមកឡើងមកឲ្យមកទៀតអញ្ចឹងណាគឺចង់មើលឲ្យមើលទៀតមើលអត់ចិនណាយសបត់គឺលក់អស់ទាំង4ថ្ងៃហ្មងហើយជាចុងក្រោយមិនមានអារម្មណ៍បែបដែរចំពោះបងប្អូនដែលគាត់បានមកទស្សនា ចាខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់បានគាំទ្រនៅស្នាដៃរឿងកលាបៃលិននេះដែលជាទម្រង់ល្ខោនបែបប្រមោទទេបងអរគុណខ្លាំងមែនតើខ្ញុំមានតែជូនពរពុកម៉ែបងប្អូនជួបប្រទះតែសំណាងល្អសូមសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចទាំងអស់ចា ឌឺដងតួស្រីដល់ហី អឺឌឺដងគេដោយសារគេឌឺដងយើងដែរ អូ អញ្ចឹងយើងឌឺដងទៅមក ចឹងហ៎ បាទ មិនមែនផ្ដើមពីយើងទេ អត់ទេ ឃើញតួស្រីដូចកាចធម្មតាទេដល់ពេលយើងទៅលេងធ្វើឲ្យគេឯណា ទូស្រីនេះដែរហ្នឹងណែឌឺដងគ្នាទៅវិញទៅមកទៅនិយាយរំមកពីគេឌឺដងយើងដែរបើយើងដាក់ទៅគេវិញ ឡើងញ៉ែងនឹងយូរតិច យូរតែ តែអត់សាំសោះ អឺ មិនតាមខ្ញុំឡងមើលសាច់រឿងហ្មងខ្ញុំមើលសាច់រឿងហ្នឹងដែលឈុតឆាកដែលញ៉ែគ្នាហ្នឹងតែយូរពេកសាំហីប៉ុន្តែនេះអត់សាំហ្មងមានអត់ទូប្រុសទូស្រីនោះគាត់ផ្សាញ់ផ្សាឌឺបងផ្នែកផ្លាដាក់គ្នាថានិយាយពីថារៀនហ្នឹងហ្មង ចូលតួចូលតួខ្លាំងណាស់កាមេរ៉ា រៀនទៅហ្មង ចង់រៀនវិញហ៎ អត់ចង់ចេះ style ហ្នឹងដែរអញ្ចឹងហ្មង អូ យើងអាចអនុវត្តទៅក្រៅឆាកអីបានទេអញ្ចឹង អញ្ចឹងចាំមើលចាំយកយកអត្ថបទរឿងយកទៅមើលទៅហើយ លេងទៅ បាទទិញហើយលេងម្នាក់ឯងនៅតាមព្រៃតាមសួន មិនឲ្យតិចណាគុណចេះលេងតាមព្រៃមិនបាន សួស្តីប្រិយប្អូន បាទសួស្តីបងសុខសប្បាយ បាទសុខសប្បាយមកល្មមហើយ ណែ និយាយចឹងពេលដែលបងមកដល់ឃើញការសម្ដែងខ្លួនឯងហើយមានអារម្មណ៍ថាអូសាហាវហ្មងលោកឃើញមនុស្ស slow slow នៅក្រៅដល់ពេលចូលទៅក្នុង ក្នុងសាច់រឿងកាច ការសម្ដែងកាច កាចមក កាចគាត់ហ្មង ខកហ៎តែព្រោះរឿងក្រៅចឹងមែនមិនទេ ហ៎ ពេលសមពេលអីនឹងមិនដែរមុននឹងបានលក្ខណៈលេងសម្ដែងល្អអញ្ចឹងណា ពេលសមដោយសារអីធៀបពិតយើងមិនមែនជាបរោះខលខូចចាប់នារីអញ្ចឹង អូ ដល់ទៅពេលមកឲ្យគ្នាចាប់គ្នាអៀនណាគ្នាភ័យណាគ្នាបារម្ភ ក៏ពិតទៀតពិតអៀនចឹងហ៎ អៀនណាអៀនណា បាទ ទុក អៀនខ្លាំងមែនតើ បាទ អរគុណច្រើនហើយជាចុងក្រោយមានពាក្យពេចន៍អីទៅកាន់បងប្អូនយើងដែលជា fan fan ដែលគាត់មកមើលគាត់ច្រើនណាស់អ្នកដែលគាត់ឃើញយើងសម្ដែងដើរតួអាក្រក់ចូលតួឲ្យគាត់ជេរយើងហ្នឹងមានន័យថាយើងសម្ដែងល្អឯងអញ្ចឹងយើងជាចុងក្រោយយើងមានពាក្យពេចន៍អីផ្ដាំទៅគាត់ ចុងក្រោយបាទអរគុណហើយផ្លែផ្ដាំទៅបងប្អូនដែលគ្រប់គ្រងទម្រង់ល្ខោនប្រមោជតីរឿងកលាបបៃលិនដែលបានអញ្ជើញចូលរួមទស្សនានៅពេលរយៈពេល4ថ្ងៃថ្ងៃទី23 24 25 26ហើយអត់មានអីទេមានតែអញ្ជើញបងប្អូនទាំងអស់គ្នាចូលរួមគ្រប់គ្រងឲ្យបានកាន់តែច្រើនដើម្បីលើកទឹកចិត្តពួកខ្ញុំ OK អរគុណច្រើន